ខំធ្វើអំពើល្អសាងសិលធម៌កុំបីខ្ជិលបន់កើនទីទានសិលជួយរំកិលឲ្យផុតទុក្ខធម៌តែរាសាបុគ្គលណាអ្នកប្រព្រឹត្តដោយកាយវាចាចិនសច្ចរិតអត់មានតបុគ្គលណាអ្នកសំធម៌មមស្អាតពងពួរប្រតិបត្តិមិនឲ្យខោនាំឲ្យសេចក្តីសង្ឃនេះជាអានិសង្ឃរបស់អង្គទសចរិនវិសេសប្រពៃពិនគួរចូលចិនអត់សង្ស័យណាប្រព្រឹត្តធម៌មិនដែលស្គាល់បិចង់រាយបានសំរៀងរាល់ថ្ងៃសងលោកនឹងបារលោកពេលនេះចូលនាងណាងកុំមកស្មានកុំស្មៅរងនាំគ្នាទៅបារលោកខំរីរាប្រាណពៀងសំខំធ្វើអំពើល្អសាងសិលធម៌កុំបីខ្ជិល